តោះនេះរបៀបដាក់ mod នៅលើ iOS មិនមែន Android ណាអញ្ចឹងបែងចែកដាច់វីដេអូ iOS ឬក៏ Android អញ្ចឹងវីដេអូ iOS ខ្ញុំសេថា iOS បើថាវីដេអូ Android ខ្ញុំសេ Android អញ្ចឹងណាហើយអ្នកគ្នាមើល skin ទៅថាកប់សេរីយកមកហើយពេជ្រអីហ្នឹងយើងអាចកែ level កែពេជ្រកែអីតាមចិត្តស្អីតែអ្នកគ្នាចង់អីចឹងណាហើយបើថាអ្នកគ្នាចង់បើកបាញ់គេងាប់វិញតអ្នកគ្នាចូល channel Telegram របស់ខ្ញុំទៅមានរបៀបនៅក្នុងហ្នឹងឯងរបៀបបើកបាញ់គេងាប់តែសារតែខ្ញុំមិនបានយកទៅផុស YouTube ទេអារបៀបបើកបាញ់គេងាប់ហ្នឹងហ៎អញ្ចឹងវីដេអូរបៀបបើកហ្នឹងនៅក្នុង Telegram តោះឥឡូវកុំនិយាយច្រើនពេកចូលដល់របៀបធ្វើហ្មងទៅជាដំបូងអ្នកគ្នា down កម្មវិធី proxy មុនមកនេះអ្នកគ្នាឃើញ app អត់ចុចកន្លែងហ្នឹងមកហើយចុច yes បន្ទាប់មកអ្នកគ្នា install វាមកបន្ទាប់ពីអ្នកគ្នា install ពេញហើយអ្នកគ្នាចូលទៅកន្លែង file នេះអា file លើហ្នឹងចុចលើអាហ្នឹងប៉ាក់មកហើយអ្នកគ្នាឃើញសញ្ញាព្រួញឡើងលើហ្នឹងអត់ចុចវាមកហើយយើងចុចរកពាក្យថា file នេះ save file បន្ទាប់មកអ្នកគ្នាថយកន្លែងនេះចុចថយកន្លែងហ្នឹងមកហើយខ្ញុំឧទាហរណ៍ខ្លាចទូរស័ព្ទអ្នកគ្នាខុសពីខ្ញុំអញ្ចឹងថយមកអ្នកគ្នាយក on my phone អញ្ចឹងអ្នកគ្នាយកវាមកហើយយកពាក្យថា download បន្ទាប់មកអ្នកគ្នាយកពាក្យថា save លើអានេះដោយសារខ្ញុំ save ហើយអញ្ចឹងទៅវា load អញ្ចឹងតែបើថាអ្នកគ្នាអត់ទាន់បាន save វា load អីទេវា save ចូល auto អញ្ចឹងអ្នកគ្នាចូលកម្មវិធីហ្នឹងមកហើយអ្នកគ្នាយកអានេះអាឡែងរូបនេះអាហ្នឹងគេដាក់អក្សរផងគេដាក់រូបអញ្ចឹងយកអាទី2មកនេះហើយបន្ទាប់ហើយអ្នកគ្នាឃើញអាគៀននេះអត់អាគៀនរូបសញ្ញាបូកហ្នឹងអាគៀនវាអញ្ចឹងអ្នកគ្នាថយមកនេះកន្លែងនេះថយមកថយទៀតមកដល់កន្លែងហ្នឹងអ្នកគ្នាយក on my phone ហើយបន្ទាប់មកយក download ហើយបន្ទាប់មកអ្នកគ្នាដាក់ឃើញ file ហ្នឹងចុចលើវាមួយមកហើយអានេះសារតែខ្ញុំមាន2សារខ្ញុំមានមួយហើយខ្ញុំដាក់មួយទៀតចេញ2ខ្ញុំលុបចោលមួយចូលថាអ្នកគ្នាមានមួយហើយមិនបាច់លុបទេទុកហ្នឹងហើយហើយបន្ទាប់មកអ្នកគ្នាយកលើគេមកមនុស្សយករូបខ្ចៅយកលើគេបន្ទាប់មកបើកវាមកនេះបើកវាឲ្យចុច install CVCat អញ្ចឹងអ្នកគ្នាចុចមក install វាមកហើយមកដល់កន្លែងហ្នឹងអ្នកគ្នាចុចចេញក្រៅទៅចូលទៅ setting ទូរស័ព្ទហើយអ្នកគ្នាឃើញវា load មក profile download អញ្ចឹងអ្នកគ្នា install វាមកចានេះ install របស់ខ្ញុំត្រូវការលេខកូដ OK អញ្ចឹងវាពង install ទៀតមកប៉ុណ្ណឹងបានហើយហើយអ្នកគ្នាចូលទៅបើកកន្លែងនេះកន្លែងទូរស័ព្ទនេះកន្លែងរូបទូរស័ព្ទនេះហើយយកកន្លែង CVCat setting ហ្នឹងមកហើយបើកវាមក OK ឥឡូវខ្ញុំបើកវាហើយអញ្ចឹងចេញក្រៅមកហើយយើងចូលទៅ game copy ID account របស់យើងអញ្ចឹងណាអាហ្នឹងត្រូវការ ID account យើងយកទៅដាក់មក skin អញ្ចឹង copy ID មកចេញ copy ហើយអញ្ចឹងខ្ញុំចេញវិញបន្ទាប់ពីហើយអ្នកគ្នាយកក្រោមគេនេះអា link នៅក្រោមគេអាហ្នឹងចុងក្រោយអីអាកន្លែងហ្នឹងរៀងសាំញ៉ាំបន្តិចអ្នកគ្នាអញ្ចឹងវាបាក់តិចឥឡូវកន្លែងហ្នឹងបាក់អញ្ចឹងខ្ញុំគូសសញ្ញាមើលហ្មងទៅបន្ទាប់ហើយនេះឧទាហរណ៍វាចេញអីពាណិជ្ជកម្មអញ្ចឹងខ្ញុំចុចចេញមកហើយចូលកន្លែងដើមវិញអញ្ចឹងធ្វើអញ្ចឹងត្រាត្រាមកបានហើយអញ្ចឹងឧទាហរណ៍បើវា load អីបាំងមុខអ្នកគ្នាធ្វើអញ្ចឹងតាមខ្ញុំមកគឺថានឹងបានហើយឥឡូវវានៅពាណិជ្ជកម្មទៀតអញ្ចឹងឥឡូវធ្វើឲ្យលឿនហ្មងទៅមកដល់កន្លែងនេះវាឲ្យដាក់ ID ហើយអញ្ចឹងចុចកន្លែងលើ ID ហ្នឹងមកហើយធ្វើឲ្យលឿនមកសារតែខ្ញុំខ្ជិលយកខ្ញុំធ្វើឲ្យលឿនតិចនិយាយប៉ុណ្ណឹងអ្នកគ្នាគួរយល់ហើយហើយយើងត្រូវដាក់ ID យើងចូល OK ឥឡូវបានហើយអ្នកគ្នាសង្កត់លើវាសង្កត់លើវាឲ្យជាប់ទៅហើយបើថាវាចេញអីញញ៉ៃធ្វើអញ្ចឹងដែរសង្កត់ធ្វើម៉េចឲ្យវា copy paste បានណាអញ្ចឹងខ្ញុំសង្កត់លើវាពីរដងបាទខ្ញុំ copy paste បានចឹងឡើយហ្នឹងវាសាំញ៉ាំបន្តិចអ្នកគ្នាបើថាអ្នកគ្នាចេះម្ដងហើយមិនបាច់សាំញ៉ាំទេស្រួលយកមកបើថាអ្នកគ្នាចេះតែបើថាអ្នកគ្នាអត់ចេះសាំញ៉ាំកន្លែងហ្នឹងហ្មងណា OK ឥឡូវធ្វើការ copy វាចិត្តបានហើយហើយឥឡូវនេះខ្ញុំចូលមក OK វាឲ្យ paste អញ្ចឹងអ្នកគ្នា paste វាមកចាហ្នឹងត្រូវបញ្ចូល ID អញ្ចឹង paste វាមកហើយចុចអាពកឈូបកឈូបកឈូបចុចអាហ្នឹងមកវារាប់លេខឲ្យវាឲ្យធ្វើចំនួន5ដងអញ្ចឹងយើងធ្វើអញ្ចឹងចំនួន5ដងមកបានហើយដូចធ្វើដូចមុនដូចដាក់ X mode Android ធ្វើដូចមុនទេ iOS iOS វាសាំញ៉ាំជាង Android បន្តិចហើយឥឡូវខ្ញុំធ្វើចិត្តពេញហើយខ្វះម្ដងចុងក្រោយពេញបន្ទាប់ពីអ្នកគ្នាពេញហើយអ្នកគ្នាចូលកម្មវិធីហ្នឹងមកហើយអ្នកគ្នាចុចបើកចុចបើកមកហើយយកអានេះតាមខ្ញុំមកពេលយកហើយវាឲ្យបញ្ចូលលេខកូដអានេះ30មានលេខកូដ OK បន្ទាប់ពីបញ្ចូលហើយវា load VPN ឲ្យបើកអីអញ្ចឹងវា load បើកហើយអ្នកគ្នាចូល game Free Fire មក OK តែប៉ុណ្ណឹងដាក់បានហើយអ្នកគ្នាឲ្យតែយើងដាក់ត្រូវ account យើងដាក់ខុស account អត់កើតទេ account ដែលត្រូវដាក់ ID ត្រូវលេខ account ហ្នឹងបានចេញ mod skin ណាអញ្ចឹងរយៈពេល1ម៉ោងខ្ញុំត្រូវធ្វើអញ្ចឹងម្ដងណាអ្នកគ្នា។ ហើយបើសិនជាអ្នកគ្នាដាក់បានឬដាក់បានអីជួយ comment ប្រាប់ខ្ញុំផងហើយបើថាអ្នកគ្នាចង់បើកឲ្យបាញ់គេងាប់វិញអ្នកគ្នាអាចចូលទៅកាន់ Telegram របស់ខ្ញុំបានវីដេអូខ្ញុំអត់បានផុស YouTube ទេអាលីបាញ់គេងាប់ហ្នឹងហ៎។